កំលាំងមួយចែកកាត់ទៅចាំមកហើយបៃតបៃចាក់ទៅណាកីឡាករពីរណាទៀងកែទឹកទី1 round 1បាទទី1មកកកហងបាទកាន់ឯហងកូខៀវបាទវៀតណាមបាទគាត់ឈ្មោះថាបាទប៉ាំបាហៃបាទចាំមានឯងយក2011នៅហ្វីលីពីនបាទជើងក្រៅរបស់កាន់មីងហុងចាប់ចាប់ចាប់ហើយអូយញាក់មួយអត់ចេញបំបាហើយដល់ចូលកាន់មីងហុងកំពុងរហងកម្ពុជាយកតួជើងខាងលើតាត់មែនតើមិនតាត់លេងទេតាត់ចាប់ជើងហើយអូអត់ទេទៀតណែជំទោរៀមៀមួយអូកាន់មីងហុង2តង់ក្បាច់ចាប់ទៅតោះរៀបចាក់ទៅមុខអូមែនអូមែនអូមែនអូយតាត់ជើងក្រៅអត់ដល់បាទកីឡាករវៀតណាមនេះល្អបាទហើយមីងហុងក៏បារម្ភបាទបានប្រកួតយូរចេញសិនបាំបាហើយបង្គោលខៀវកាន់មីងហុងបង្គោលក្រហមកម្ពុជាបាទវាយបែកទៅទាត់មួយជើងបាំបាហើយចេញដៃមួយតែអត់ត្រូវទេយ៉ាជើងទៅក្រោយទៅដៃរបស់បាំបាហើយចាប់ទៅបង្គោលខៀវអីឡៃនេះហើយបាទបាទសម្រាប់មានគ្រប់ផ្នែកតែកាយមានលើគេបន្តិចអាស្រ័យទៅលើកីឡាករប្រើហៀងប្រើអាប់ទៅជុំគេជួយកាយអាយអាយអាយបបអ្នកកំពុងធ្វើសំកម្លាំងចិត្តមួយមកគូមិត្តភាពកម្ពុជាវៀតណាមមិនអោយអ្នកកំពុងធ្វើខំបំណងទេទឹកទី1ចូលដៃរបស់ហ្វាំបាហើយមិនហុំដែរចូលគក់ប្រយុទ្ធអូយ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 បាទពឹងថ្ងៃនេះបាទហូពេញទៅមានគាត់ថាគាត់សុំឧបត្ថម្ភកាន់មែនហុងចំនួន50,000រៀលអ្នកឲ្យទឹកអ្នកឲ្យទឹកអ្នកលុយអត់ឲ្យអើលុយលុយកីឡាករគាត់ឧបត្ថម្ភគាត់ឧបត្ថម្ភកីឡាករអត់ហ៊ានឲ្យទៅគ្រូទេខ្លាចឈឺដាច់អីយ៉ាតួតម្ចាស់តួពីរជើងរបស់កាន់ហើយ
ជាញោមសំឡេងអីសៃបោះមានទួលនៅស្រុកក្រាក់ពួកគេយ៉ាងមកដាក់តាមញោមមួយដៃយកតាពូអូយទៅបកកាន់ញោមអូយហាក់ទៅបានទុំលុះភ្នំមកវាដែរបកកាន់ញោមចំដាប់ដៃនេះមិនធម្មតាកាន់មេហុងតើគុនច្រើនសម្រាប់ពិធីកម្មវិធីអនុញ្ញាតសម្រាប់